OK អ្នកនរគ្នាខ្ញុំឃើញរឿងប្រយោគមិញរឿងតាក់ទងនឹងកន្លែង X មកអ្នកនរគ្នាខ្ញុំមកនេះអត់មានមកវែកញែកហូតខុសហូតត្រូវអីទេគឺខ្ញុំចង់ឲ្យអ្នកនរគ្នារួបរួមសាមគ្គីគ្នាព្រោះយើងខ្មែរដូចគ្នាទេសំដីអីប៉ះពាល់តិចតួចអីលើកលែងបានលើកលែងទៅចានក្នុងរាវវាតែងតែមានប៉ះទង្គិចគ្នាតិចក្តីច្រើនក្តីហើយត្រូវគិតថាគោលដៅយើងតែមួយទេគឺដើម្បីជាតិមាតុភូមិយើងចង់ផ្ដល់ជំនួយផ្ដល់ជាសម្ភារៈផ្ដល់ជាស្បៀងអាហារហ្នឹងទៅបងបងជនភៀសសឹកឬក៏វីរៈកងទ័ពយើងដែលនៅជួរមុខដែលកំពុងតែការពារជាតិមាតុភូមិអញ្ចឹងយើងអត់ត្រូវបែកបាក់សាមគ្គីគ្នាទេអត់ត្រូវឆ្លោះគ្នាទេអត់ត្រូវប្រកាន់អីខ្លាំងពេកទេម្នាក់ដល់គ្នាកលេចទៅមើលប្រវត្តិសាស្ត្រប្រកាសជាបានដឹងច្បាស់ហើយខ្មែរយើងនឹងអត់ដែលច្បាំងចាញ់ណាគេទេគឺចាញ់ដោយសារតែបែកបាក់សាមគ្គីគ្នាឯងតែម្ដងចាញ់ដោយសារតែផ្ទៃក្នុងទេបើកលេចមើលសម័យលង្វែកក៏ឃើញដែរដោយសារខ្មែរយើងទេទៅកាប់រស័យទៅថៃវាឈ្លានពានបានគឺដោយសារខ្លួនយើងតោះអញ្ចឹងខ្ញុំអត់ចង់ឲ្យរឿងហ្នឹងវាកើតឡើងជាំដែលម្ដងទៀតទេអញ្ចឹងយើងជាខ្មែរយើងត្រូវរួបរวมគ្នាអ្នកនរគ្នាបិទភ្នែកម្ខាងបើកភ្នែកម្ខាងខ្លះទៅកុំចាំតែចាប់កំហុសខ្លាំងពេកយើងត្រូវគិតថាគោលដៅយើងជាអីចង់ជួយប្រទេសជាតិចង់បានសន្តិភាពកុំឲ្យសត្រូវមកឈ្លានពានយើងអញ្ចឹងយើងត្រូវចាប់ដៃគ្នាសហការគ្នាដើម្បីអីគឺដើម្បីជាតិជាចុងក្រោយខ្ញុំសូមសរុបសេចក្តីហ្មងទៅគឺកុំឆ្លោះគ្នាអ្នកនរគ្នាក្នុងកលៈទេសៈនេះគឺកលៈទេសៈជួយគ្នាចេះអធិស្ឋានគ្នាទៅវិញទៅមកជួយគ្នាយកអាសាគ្នាខ្មែររួបរวมខ្មែរឈ្នះខ្មែរសាមគ្គីខ្មែរខ្លាំង។